្បាស់ការហើយលោកខេមរៈស្រីមុនបានចេញមុខបញ្ជាក់ច្បាស់ច្បាស់ក្រោយពីមានដំណឹងថាលោកចូលផលិតកម្ម Galaxy Navatraមហាជនជាច្រើនមានការចាប់អារម្មណ៍ជាខ្លាំងនៅការពីប៉ុន្មានថ្ងៃកន្លងទៅនេះពិតជាមានការភ្ញាក់ផ្អើលមិនស្ទើរបន្ទាប់ពីបានឃើញរូបភាពជាច្រើនសន្លឹករបស់កំពូលតារាចម្រៀងប្រចាំផលិតកម្មហងមាសគឺលោកខេមរៈស្រីមុនបានថតជាមួយនឹងម្ចាស់ផលិតកម្ម Galaxy Navatra អុកញ៉ាវ័យក្មេងលេងនវត្រាដោយឡែកចំពោះរូបភាពដែលត្រូវបានចែកចាយនៅលើបណ្ដាញសង្គមនោះគឺបានធ្វើឲ្យមហាជនជាច្រើនបានសម្ដែងការភ្ញាក់ផ្អើលយ៉ាងខ្លាំងមិនត្រឹមតែប៉ុណ្ណោះទេថែមទាំងផ្ទុះការសង្ស័យថែមទៀតថាលោកចេញពីផលិតកម្មហងមាសទៅចូលរួមជាមួយផលិតកម្ម Galaxy Navatra ប៉ុន្តែនេះគ្រាន់តែជាការសង្ស័យរបស់មហាជនតែប៉ុណ្ណោះក្នុងនោះដែរបន្ទាប់ពីបានផ្ទុះការសង្ស័យពីសំណាក់អ្នកគាំទ្រនិងមានសារព័ត៌មានចុះផ្សាយជាហោហែពេលនេះត្រូវម្ចាស់ខ្លួនគឺលោកខេមរៈស្រីមុនបានធ្វើការបកស្រាយហើយដែលលោកបានបកស្រាយតាមរយៈអង្គភាពសារព័ត៌មានរបស់ស្បែកពាក់ព័ន្ធជាមួយនឹងរូបភាពរបស់លោកនិងអង្គញាលេខ Navatra យ៉ាងដូចនេះថារូបថតដែលបានបង្ហោះនោះគឺជាការពិសារអាហារសាមគ្គីរវាងរូបលោកជាមួយនឹងក្រុមការងារផ្នែកអចលនទ្រព្យរបស់ក្រុមហ៊ុនលោកអង្គញាលេខ Navatra ប៉ុណ្ណោះមិនពាក់ព័ន្ធនឹងការងារសិល្បៈឡើយលោកបញ្ជាក់ថាក្រៅពីចម្រៀងលោកមានសិទ្ធិរកស៊ីផ្នែកអចលនទ្រព្យជាមួយអ្នកណាក៏បានយ៉ាងណាមិញលោកខេមរៈស្រីមុនបានបន្ថែមទៀតថាយើងនិយាយតែពីរឿងរកស៊ីផ្នែកអចលនទ្រព្យទេយើងមិនបាននិយាយរឿងកងត្រាចម្រៀងអីទេព្រោះបច្ចុប្បន្នខ្ញុំជាបុគ្គលិកពេញសិទ្ធិរបស់ហងមាសអ្នកសារព័ត៌មានបានសួរទៅកាន់លោកខេមរៈស្រីមុនទៀតថាចុះនៅថ្ងៃអនាគតបងអាចនឹងបដូរផលិតកម្មដោយព្រៀបសវ័តទេឬយ៉ាងណាដែរតាមរយៈសំណួរនេះលោកខេមរៈស្រីមុនបានឆ្លើយថារឿងអនាគតយើងកុំទាន់អាននិយាយវាយើងមិនអាចគូសវាស់វាមុនបានទេដោយឡែកតារាចម្រៀងប្រុសលំដាប់កំពូលប្រចាំផលិតកម្មរស្មីហងមាសលោកខេមរៈស្រីមុនបញ្ជាក់ម្ដងហើយម្ដងទៀតថាបច្ចុប្បន្នរូបលោកមានកងត្រាជាមួយហងមាសហើយជាបុគ្គលិកពេញសិទ្ធិរបស់ហងមាសទៀតផងដូច្នេះរឿងផ្លាស់ប្ដូរផលិតកម្មនៅពេលនេះនឹងមិនអាចធ្វើទៅរួចឡើយតាមរយៈការសាកសួររបស់អ្នកសារព័ត៌មានទៅកាន់លោកខេមរៈស្រីមុនយើងអាចបញ្ជាក់បានថានៅពេលនេះលោកខេមរៈស្រីមុនគឺនៅតែជាតារាចម្រៀងរបស់ផលិតកម្មហងមាសដដែលប៉ុន្តែសម្រាប់ថ្ងៃអនាគតលោកខេមរៈស្រីមុនក៏ដូចពេជ្រសុភាដែរនិយាយថានៅថ្ងៃអនាគតយើងមិនអាចកំណត់បាននោះទេដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃកុំភ្លេចចុចពាក្យ Subscribe និងរូកណ្ដឹង